ការឈ្នះរបស់ប្រពន្ធបងត្រូវយកឈ្នះលើបុគ្គលនេះបុគ្គលនោះដោយវិធីម៉េចដោយក្នុងធម៌ហ្នឹងអញ្ចឹងផ្សំត្រូវគប់សណ្ដានគឺព្រះញៀនប្រោះទេសនានិយាយតែផ្សំជាមួយនឹងសណ្ដានរបស់ពកាព្រំហ្នឹងត្រូវបានព្រះអង្គដោយសារតែញៀនព្រះអង្គខ្ពស់គឺព្រះអង្គសម្ដែងធម៌ទេសនាឲ្យស្ដាប់ដល់ពេលត្រូវធម៌ទេសនាលែងបួកបដោយឃើញទេញោមធម៌ព្រះជួយច្រើនណាស់ដូចនាងចេញចាអីញោមនាងចេញចាអឺនាងបដាចាមិនមែនចេញចាទេឈួតសុតស្លៀកពាក់កៅដើរស្រាតអស់រហូតទៅដល់មុខព្រះសម្មាសម្ពុទ្ធមនុស្សនៅស្ដាប់មកកណោនាងបដារោមសើចស្រាតសពុតអស់លីឈួតសុតណាមែនទេញោមធ្លាប់ដឹងរឿងហ្នឹងហ៎មែនទេញោមនោះឈួតសុតណាតែមកដល់បានព្រះដ៏មានពភាព្រះអង្គថាកੰភកនិមនាលប្អូនស្រីតាំងស្មារតីឡើងបានតាំងឡើងលែងស្គួតទៅព្រះអង្គសំដែងថតទៅមិនតែនាងកំសត់ទេនរណាក៏កំសត់ដែរអ្នកភូមិកដាលក៏កំសត់ដែរមែនទេញោមណោះហើយអ្នកភូមិជំហៀងក៏កំសត់ដែរមិនតែកដាលទេតើអ្នកភូមិចំពុលក៏កំសត់ដែររឿងកំសត់នេះមែនអីកើតមកសសបាយរហូតទេថ្ងៃមួយប្រកាសជាមានការកំសត់កើតទុកសង្រេងនឹងគ្រាន់តែវាមានកំសត់តិចកំសត់ខ្លាំងថ្ងៃខ្លះទៅវាសបាយចិត្តទៅថ្ងៃខ្លះកើតទុកទៅវាមិនមែនតែទាំងអស់គ្នាក៏វាមិនមែនមិនដូចគ្នាក៏វាមិនមែនមិនខុសគ្នាដែរស្ដៀងស្ដៀងគ្នាម្នាក់ម្ដងម្ដងម្នាក់ឥឡូវយើងស្ដាប់ទៀតថានឹងញាតិញោមចាំស្ដាប់ព្រះមនិនប៉ិនកោដំផ្ចាញ់មហាព្រំឈ្មោះពកកាអញ្ចឹងព្រំហ្នឹងគាត់ឈ្មោះពកកាព្រំបកបកហ្នឹងបល័យថាពកបហ្នឹងពកតើហើយបថធៈតែបថធៈហើយបតតៈបល័យអញ្ចឹងហ្នឹងណាអានមួយម៉ាត់មួយម៉ាត់អញ្ចឹងបល័យហើយកុំតែបល័យឲ្យតែបល័យដល់បល័យស្នែមែនទេភាសាបល័យទេមកកកកកខខខខឃើញទេដល់ខ្មែរថាកខកខងដល់បល័យកខកខងចឆចឆញបល័យតែចឆជជញស្រួលហៀនទេញោមថ្ងៃណាទៅរៀនបល័យម្ដងហីណោប្រសាទនាងខ្មៅហ៎តើស្រួលតើអត់ចេះតែ3 7តើទៅម្ដងហីនិយាយអត់ទេខ្លាចត្រូវ7ទៅមិនសូវកាចប្រមាណទេញោមតែ3 7ទេសូត្រ6តើហើយដោះហងសាក់ចេញទៅហើយលុតជង្គង់ហ្នឹងទៅដាក់បឹបមកហើយញឹមសុបាយអញ្ចឹងបានលោកចេះទៅច្រើនរហូតដល់3 400អង្គទៅវាសុបាយអញ្ចឹងណាញោមតើគឺបល័យអញ្ចឹងដល់ទៅពេលគាត់ឈ្មោះពកកាគឺគេសរសេរពហើយអង្គសាពកកាព្រំពកាព្រំនេះនៅឯឋានព្រំមលោកញោមអាយុរបស់ពកាព្រំនេះវាច្រើនពេកអាយុរហូតដល់ទៅមួយកាប់បានអស់អាយុវែងណាស់ញោមអាយុវែងណាស់តើហើយមកកាប់នេះមិនមែនងាយរាប់ទេកណនីមិនបានកណនីមិនចេញត្រារាប់មិនអស់អញ្ចឹងអាយុយើងវាត្រឹម70ត្រឹម80
ដូចជារៀងសម្បើមទេវតាត្រឹម1000ឆ្នាំទឹកស្មើនឹង3កោត6លានឆ្នាំមនុស្សថាទេវតាហ្នឹងសម្បើមអាយុនៅឋានតោះសិតគឺ1000ឆ្នាំទឹកស្មើនឹង57កោត6លានឆ្នាំមនុស្សថាទេវតាជាន់តោះសិតហ្នឹងសម្បើមចុះអាយុព្រំមកពាក់ការព្រំហ្នឹងគាត់មានអាយុដល់មកកាប់ញោមមកកាប់ហើយមកកាប់មកកាប់ហ្នឹងមិនមែន5ធ្នេណាញោមមកកាប់មកបាទតិចលឺកាប់កាប់ឯងសង្ស័យបថាវហើយមើលទៅមែនទេកាប់នោះកបជើងបកាប់កាប់បាក់បើរត់មិនអស់កណនីមិនបានហើយបើមកកាប់មកកាប់នោះអានោះកាប់បថាវកាប់ក្បិតចបកាប់អីចឹងទេមែនកាប់កបជើងបទេបើដល់អាយុវាច្រើនពេកអត់ងាយស្លាប់ញោមវែងពេកវែងអត់ស្លាប់ចូលមកកាប់ទៅហើយវាងាយអីយើងរស់នេះយើងមើលក្នុងផតកាប់នេះពពុតត្រាស់ប្រមាណកាប់យើងហ្នឹងឯងខ្ញុំហែញោមមិនជួយគ្នាមាត់តិចមកមិនស្ងាត់ឈឹងហ៎មើលមកផតកាប់ហ្នឹងពពុតត្រាស់ប្រមាណអង្គ5ព្រះអង្គហើយអង្គណាខ្លះស្ដាប់ធររាល់ថ្ងៃនោះកកសន្ធោបកោនិកមនោហើយប្រកាសសបោហ៎ហើយសមណះគោដំហ៎ហើយនៅណាមួយទៀតនៅស្អាមេត្រីមួយទៀតហ៎ហើយស្អាមេត្រីនៅម្ដុំណាឥឡូវហ្នឹងអត់ដឹងទេហ៎មែននៅកោះធំទេតើមែនទេឥឡូវនៅឋានតោះសិតឯនោះព្រះស្អាមេត្រីកុំឲ្យគេចេះបោកចឹងគេចេះជឿគេដែរណាញោមឈប់ជឿគេឮណាបើអាត្មាពួកឃើញវីដេអូគេបង្ហោះរឿងព្រះសីហាមេត្រីនឹងដេកនៅលើដីឲ្យគេជន់នោះដូចពោះចិត្តពោះពោះដូចជឿពេកណាញោមអីសោះអ្នកកាន់ពុទ្ធសាសនាតែដល់ពេលឃើញដេកដីឲ្យគេជន់នេះដដើមគ្នាឲ្យគេជន់អូគិតទៅបបាឡោសំណាងអញ្ចឹងដេកឲ្យគេជន់ជន់នៅណាដែរកាប់មុខដីទៅមកញោមដូចជឿពេកតើក្បាលពោះក៏ប៉ោងដើរអត់ស្មើមកដីស្មើដើរលាក់អីទៅជាព្រះសាមេត្រីសក់ឲ្យខ្មៅព្រិចអង្គុយខ្ពស់ជាងលោកទៅទៀតហើយញោមឯនេះថ្វាយបង្គំឲ្យញាប់ស្អែកទៅលោកសង្ឃអត់ចង់ឃើញផងញោមណាស់ញោមនឹងកុំឈប់វិញលើឯងញោមឈប់វិញពិចារណាតើពិចារណាឲ្យគិតជំនឿមិនមែនតែជំនឿក្នុងពុទ្ធសាសនានឹងយើងឲ្យឃើញភ្ញាក់ផើលចឹងទេពុទ្ធជាអង្គម្ចាស់លោកបរិញ្ញច្រើនណាស់បនបាបគុណទោសអាក្រក់ល្អសខ្មៅហេតុហើយនឹងផលបារមីមិនបារមីមនុស្សយើងភ្លុកទឹកភ្លុកដីរកបារមីហើយចេះថាធោព្រះឲ្យជឿអញ្ចឹងព្រះអត់ដឹងសត្វតមូលប្រកាច់ព្រះសត្វសត្វថ្ងៃហ្នឹងមើលបារមីញាណញោមនិយាយរឿងបារមីបន្តិចឲ្យតែនៅស្ងាត់ស្ងាត់ចេញមកទៀតបារមីព្រះមកសន្ធិដ្ឋឃើញទេហើយមនុស្សយើងពុំយល់ឮតែបារមីអើប្រកែទៀតទៅបានមកទស័យពីទស័យហ្នឹងគេបួងសួងគេចងកដៃចងកជើងបានមកខ្សែពីបារមីមកគេចងចកេះអីចឹងណាញោមនឹងមានតែប៉ិនយើងនៅនេះមិនមានទេសើអ្នកធរអ្នកអាច្បាស់មិនងាយចាញ់បោកគេទេមែនទេញោមបើប៉ិនអាត្មាថ្ងៃមុនទៅបន
នៅវត្តសីហៈទីក្រុងដូនកែវហ្នឹងពេលអភិសេកហើយបោះពុទ្ធរូបព្រះអង្គត្រាស់ដឹង28ព្រះអង្គអាត្មាព្រះអង្គផិនវិធីហើយនឹងលោកអភិបាលខេត្តតកែវយើងហ្នឹងកំពុងតែចាប់ផ្ដើមជាយខុសស្រែកព្រះឈ្នះមីហើយមីមានចិត្តបាបចាញ់ព្រះអង្គហើយអាខ្សែសីមាប៉ិនក៏ដៃយាយយាយកូនកបោកមួយសើកូនកបិតអ្នកមួយរបស់ហើយនិយាយពីមនុស្សឡើងចង្អៀតគ្នាតាគង់ត្រូវលោកមកកបិតហ្នឹងទេត្រៀមហ្មងស្រាប់ព្រះឈ្នះមីហើយតដើមគ្នាកាត់ហ្មងញោមកាត់អត់មានស្គាល់ក្បាលលោកក្បាលលោកសំខាន់ដល់បានថ្ងៃមុនហ្នឹងមិនមែនយូរទេថ្ងៃមុនហ្នឹងអីរឿងពិតអត់មានរឿងភូតទេញោមញោមណាដែលធ្លាប់ទៅក្នុងពិធីបុណ្យហ្នឹងប្រកាសជាដឹងកាត់នេះឲ្យមិនតិចនោះមិនតិចកាត់យកទាញយកសួរយកទៅអីយកកាពីអានោះពាក់ទៅមិនសូវមានបីសាច់ណាមកបៀតបៀនព្រោះខ្លាំងណាស់ញោមគាត់ថាអញ្ចឹងណាញោមសួរយាយម្នាក់ទៀតគាត់ថាពេលអាហ្នឹងទៅជីអត់មានរោគទេហើយដល់សួរតាមួយទៀតគាត់មានកបិតកចែតមួយប្រវែងហ្នឹងញោមហ្នឹងបើកាត់មកទំហឹងក្បាលលោកទៅមកអត់ខុសទេគាត់ថាម៉េចបានតាយកអាហ្នឹងគាត់ថាកណាអ្នកធ្វើខ្សែចកេះហើយបើយកអាហ្នឹងទៅធ្វើខ្លាំងទៅមកអត់ចាំបាច់ដាក់បល័យផែនទេព្រោះលោកសោតអស់ហើយបល័យនៅហ្នឹងបាទថ្មដល់ងប់ហេះប៉ែតអេងប់អបកែម្លឹងពេតសល់ហ្មងញោមពេតអត់មានអីធ្វើមែនទេញោមតើអានឹងពេលខ្លះយើងភ្លេចហើយចេះតថាបារមីមកហើយចេះតថាហើយពុទ្ធសាសនាពុទ្ធពេលខ្លះលោកអត់ប្រាប់ចឹងទេតែមនុស្សអ្នកធ្វើខ្លួនឯងមែនញោមមែនម៉េចមកជួអស់ហ្នឹងម៉េចមែនទេអត់ហើយជួអីអត់អត់មានបារមីមកចូលសន្តិដ្ឋក្នុងខ្សែអញ្ចឹងទេបារមីអត់មានមកចូលអញ្ចឹងទេញាតញោមយល់ពាក្យបារមីមានន័យថាការសន្សំនៅបុណ្យទាំងឡាយមានទានជាដើមឈ្មោះថាបារមីណាអញ្ចឹងហ៎មានន័យអញ្ចឹងហ៎ហើយយើងបារមីគិតតែពីរឿងមានវេទមន្តអាគមអូមអាមទៅមកនឹងដឹងថាបារមីអត់យល់ពាក្យបារមីផងនោះបារមីគឺសេចក្តីល្អទាំងឡាយមានទានជាដើមឈ្មោះថាបារមីញាតិញោមដែលលឺទានបារមីដែរដែលលឺដែរហើយមិនមែនតែលឺចេះសូត្រទៀតមែនទេញោមណោះទានបារមីទានឧបបារមីទានបរមត្តបារមីសីលបារមីសីលឧបបារមីសីលបរមត្តបារមីមែនត្រឹមតែមកលឺទេចេះសូត្រទៀតបើចេះសូត្រទៀតនឹងបារមីប្រែថាសេចក្តីល្អទាំងឡាយមានទានជាដើមឈ្មោះតែបារមីតែនេះយកបារមីយកមកប្រើខុសរបស់គេអស់លីងពុកមាត់វែងកម្មនេះសក់ដាញ់មកកជើនេះសោតផ្លុំដឹងថយខ្លះដាក់ទឹកបតលគោទៅផ្លុំហើយយាយចេះល្បីតកនេះគាត់នឹងមានបារមីខ្លាំងណាមកសន្តិដ្ឋរូបគាត់បារមីឃើញទេតមាត់មួយមាត់ពីរនឹងអត់មានបានដេកទេរវល់រហូតថ្ងៃណាគិតប្រូយាយដែរថាអាត្មាប៉ាឡោមានបារមីសន្តិដ្ឋដែរលេងទេសលេងអីគិតរកបារមីមកសន្តិដ្ឋវិញបែបសងសាយដាច់ចេះខ្ញុំហ៎ដាច់ជាងលោកទេមិនស្រួលហ៎ខ្ញុំអាហ្នឹងពេលខ្លះអត់បញ្ញាឥឡូវមើលដោយពាក្យការព្រំពាក្យការព្រំអាយុវែងពេកបាត់ងាយទៅណាវែងពេកណាញោមអាយុដល់ទៅមកកាប់ស្រាប់តែកើតគំនិតខ្លួនឯងគិតផ្លែត
ហីកន្លែងនេះសង្ស័យលែងមានចាស់លែងមានឈឺលែងមានស្លាប់សង្ស័យកន្លែងនេះអស់ចាស់អស់ឈឺអស់ស្លាប់ព្រោះនៅយូរហើយវាអត់មានឃើញទៅណាពាក្យការព្រមគិតអញ្ចឹងណាខ្ញុំតើអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលសុខរបស់ពាក្យការព្រមហើយកន្លែងនេះជាកន្លែងដែលមិនមានចាស់មិនមានឈឺហើយមិនមានស្លាប់គឺជាកន្លែងដែលសុខមហាសុខនឹងគាត់គិតអញ្ចឹងអញ្ចឹងមានតែកន្លែងនោះគ្មានកន្លែងណាសុខជាងកន្លែងនឹងទៀតទេកន្លែងនឹងអីជាកន្លែងដែលមិនចាស់មិនឈឺមិនស្លាប់តែលែងកើតអញ្ចឹងជាកន្លែងសុខអាយុដល់វែងពេកប្រមាទបដោយញោមឃើញទេវែងពេកញោមប្រមាទអញ្ចឹងបាននៅក្នុងសេចក្តីនៃពាក្យកាព្យនឹងថាព្រះមនិនប៉ិនគោដំផ្សាញ់មហាព្រំឈ្មោះពាក្យកាសំគាល់ថាអាត្មារុងរឿងដោយគុណបរិសុទ្ធឃើញទេថាខ្លួនឯងនោះវាអស់ចាពេកអាយុវែងពេកហើយខ្លួនឯងនឹងជាសម្បើមជាងគេគ្មានអ្នកណាដល់គាត់នឹងពាក្យការព្រមនឹងអញ្ចឹងតែព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណថ្មីត្បិតតែមិនត្រាស់នៅឋានព្រហ្មមែនមិនត្រាស់នៅឋានទេវតាមែនព្រះអង្គបើត្រាស់នៅឋានមនុស្សថ្មីត្បិតថាមនុស្សអាយុខ្លីក៏ប៉ុន្តែព្រះអង្គជាអាណាវរណញ្ញាណញោមប្រាជ្ញាគ្មានចន្លោះញោមអើយញោមឮអត់ឮឮឲ្យចេះឮហ្នឹងឮណាណែក្រែផ្ដាច់ព្រាត់តើអត់នៅបានHappy New Year ជាមួយញោមឆ្នាំសកលនឹងទេតោណោទៅ New Year ណោណោបើឮណៅឮអីបើឮយើងយល់យើងព្រះដ៏មានពភៈត្រាស់ដឹងដល់ឋានមនុស្សអត់មានអត់មានអាយុវែងដូចព្រំទេអត់មានអាយុវែងដូចទេវតាប៉ុន្តែព្រះអង្គជ្រាបព្រះអណាវរណញ្ញាណហើយព្រះអង្គសម្ដែងធម៌ប្រោះសត្វលោកសម័យព្រះមិនមែនតែមនុស្សទេទេវតាមីព្រំព្រះអង្គប្រោះបានទាំងអស់ឃើញទេញាតិញោមចុះសួរថាព្រះអង្គរូបយ៉ាងម៉េចទៅបើលើតែទេវតាស្អាតចុះចុះព្រះអង្គឲ្យទេវតាណ៎ណាស្អាតចុះព្រះអង្គឲ្យព្រំណ៎ណាក្រាន់បើក្នុងគម្ពីរលោកបញ្ជាក់ថាអញ្ចេះញោមព្រះដ៏មានពភៈបើនិមន្តមកឋានមនុស្សព្រះអង្គស្អាតលើមនុស្សទាំងឡាយគ្មានអ្នកណាផ្ទឹមបានព្រះអង្គនិមន្តទៅទេវតាព្រះអង្គស្អាតជាងទេវតាទាំងឡាយឃើញទេព្រះអង្គនិមន្តទៅឋានព្រំព្រះអង្គស្អាតលើព្រំទាំងឡាយចុះសួរថាទេវតាមានប្រពន្ធម៉ានព្រំមានប្រពន្ធម៉ាក់ប្រពន្ធម៉ានក៏ដោយព្រះអង្គទៅគឺដូចព្រំធម្មតាអញ្ចឹងមានប៉ុណ្ណាគឺប៉ុណ្ណឹងដូចគ្នាឃើញទេញាតិញោមព្រះអង្គទៅទេវតាបើមនុស្សបើទេវតាមានប៉ុណ្ណាព្រះអង្គមានប៉ុណ្ណឹងដូចគ្នាអស្ចារ្យណាស់ញោមញាតិញោមដែលឃើញគំនូររូបមួយរេហូអាសរិទ្ធណាដែលឃើញណាញាតិញោមដែលឃើញណាតោងជាយវព្រះអង្គដែលឃើញណានោះថាកុំអួតដល់ខ្លួនឯងធំអូប៉ុណ្ណឹងវអីទេមកមានប៉ុណ្ណេះដែរអត្តបងឡាញ់មិនខ្លួនឯងតែគ្រាន់បើហេអត់ចង់ទៅវត្តចេតពុនទេតែទៅប្របាក់អោនមើលព្រះមើលមិនឃើញមានឯងវាធំពេកមិនចឹងមែនទេញោមណាស់ធ្លាប់លើរឿងហ្នឹងហេខ្ញុំចង់ទេស្នុកទេឆ្នាំក្រោយទៀតតាមពិតអូគួរຕົកតាក់ម៉ូចតើអត់ហ៊ានទៅចិត្តព្រះហេណាញោម
ខ្លាចទៅចិត្តព្រះបបាក់អោនមើលព្រះពួកឯងនោះវាធំពេកហើយវត្តចេតពុនវាតូចហើយបបាក់បំផិតបបាក់មិនដឹងតើមើលព្រះមិនឃើញឯងវាធំពេកតាំងចិត្តខ្លួនឯងប្រមាណដងក្រោយមកបាននឹកឃើញថាហេចង់ទៅមើលម្ដងព្រះអង្គឲ្យអានន្តសែងគ្រែដាក់មកក្រៅស្រាប់បើព្រះអង្គទ្រង់ទុំនៅលើគ្រែហ្នឹងពេលរាហូអាសរិទ្ធហ្នឹងមកមើលព្រះដ៏មានវិភាកហ្នឹងធំជាងហ្នឹងទៅទៀតញោមដល់ឲ្យងើយមើលមើលអត់ចង់ឃើញនេះវាអញ្ចឹងហ្នឹងញោមអញ្ចឹងព្រះអង្គណាបើទៅកន្លែងតូចគឺតូចទៅកន្លែងធំគឺធំអស់ចាទេអស់ចាទេកើតមិនទាន់យើងបានត្រឹមមកលឺអញ្ចឹងទៅញោមអាត្មាក៏កើតមិនទាន់បានត្រឹមតែមកអានឲ្យញាតិញោមស្ដាប់អញ្ចឹងទៅដឹងហើយលឺហើយមកទេសឲ្យញោមស្ដាប់បន្តអញ្ចឹងទៅព្រោះយើងវាកើតមិនទាន់ព្រះមែនទេញោមណាទាន់សម័យនេះសម័យមានពុទ្ធសាសនាក៏មិនមែនបានទេតែអត់ទាន់ព្រះទាន់សម័យនេះធ្វើមីបចាញ់ព្រះដែរណាឥឡូវមានមីច្រើនណាចង់ចាញ់ព្រះញោមមកដឹងហ៎អូមិនបានទេលោកសង់តែមិនសួរសិចៅឥឡូវនេះនោះចាំមិនសួរថាឯងចៅថងយាមទៀតណាញោមយូរយូរទៅពិបាកណាញោមសម័យកើតអត់ទាន់ព្រះតែប្រឆាំងជាមួយព្រះក៏មានដែរឥឡូវយើងមើលពាក្យការព្រំម្ដងអាយុវែងពេកប្រមាថអញ្ចឹងញោមគ្មានណាដល់អញកន្លែងនេះជាកន្លែងអត់ចាស់អត់ឈឺអត់ស្លាប់ហើយបើនិយាយអំពីគុណវិសេសភាពល្បីល្បាញរុងរឿងអំណាចនិងឫទ្ធិគ្មានណាដល់អាត្មាអញព្រះសម្មាសម្ពុទ្ធគង់នៅវត្តចេតពុនព្រះអង្គប្រមាណមើលនិស័យសัตว์ញោមអើយតើ33នាទីហើយញោមណាតើ59អេវ៉ាងហើយប្រមាណមើលនិស័យសัตว์ទៅឃើញពាក់ការព្រំបើពាក់ការព្រំនឹងឃើញមាននិស័យបើត្រូវតថាគតនេះទៅទូលមានព្រានប្រដៅបើមិនដូច្នោះទេពាក់ការព្រំនឹងមានតតិយល់ខុសហើយលកាលណាយល់ខុសប្រកាសជាគ្មានអ្នកណាអាចកែប្រែវិស័យរបស់ពាក់ការព្រំនេះបានទេអញ្ចឹងព្រះអង្គក៏ទ្រង់ពិចារណាសេចក្តីនឹងបានហើយព្រះអង្គក៏វិលាព្រឹកឡើងប្រដាប់បាទនឹងជ័យវបាទនឹងជ័យវហើយព្រះអង្គបាត់អំពីវត្តចេតពុនភ្លាមទៅញោមទៅបដោះស្ថាននៅឋានព្រំញោមក្នុងកម្ពីលោកបច្ចៈថាដូចលាដៃអង្គញដៃហើយលាទៅវិញដល់ផ្លែតចឹងហ្នឹងលឿនចឹងហ្នឹងញោមមើលញោមបាត់ហើយលាចឹងទៅមកផ្លែតដល់បាទអត់ចាំបាច់ចាក់សាំងចាក់អីទេទៅប្រយចឹងណាញោមស្រួលចឹងណាទៅបដោះស្ថាននៅឋានព្រំញោមចានៅឋានព្រំក្នុងកាលនោះពាក់ការព្រំហ្នឹងឃើញព្រះសម្មាសម្ពុទ្ធបងយាងទៅដល់ពាក់ការព្រំហ្នឹងថាបបពិតព្រះនិរិយទុកបានន័យថាព្រះអ្នកនាំឲ្យមនុស្សអស់ទុកព្រះអង្គមិនគួរនឹងនិមន្តមកទីនេះទេកន្លែងនេះមិនមានការទុកมันមានកើតมันមានចាស់มันមានឈឺហើយมันមានស្លាប់ទេបើពិតប្រកោដំអ្នកនិរិយៈទុកសូមព្រះអង្គនិមន្តត្រឡប់ទៅវិញចុះកន្លែងនេះมันត្រូវការស្វែងរកនៅដំបូលមានដែលនាំឲ្យរួចចាក់ទុកឡើយកន្លែងនេះគឺខ្ញុំព្រះអង្គអ្នកដែលរួចចាក់ទុកទៅហើយ
ចង់បានន័យថាកន្លែងហ្នឹងគេសោកទៅហើយក៏មកធ្វើអីទៅទៅកន្លែងណាដែលគេកើតទុកទៅហើយទៅប្រាប់គេទៅនាំគេឲ្យរួចចាក់ទុកបើកន្លែងនេះរួចហើយក្នុងកាលនោះមីមានចិត្តបាបញោមស្គាល់មីទេនេះនេះកូនសួរមីទៀតអាណាតដៅជូបមីមានចិត្តបាបអត់ដៅជូបប៉ុន្តែមាននៅក្នុងខ្លួនរាល់ថ្ងៃមែនទេញោមជឿមិនជឿជឿទៅ35នាទីជឿទៅជឿអត់ជឿបើអត់ដឹងហើយមីមានចិត្តបាបចូលទៅសន្ធិតនៅក្នុងខ្លួនបរិសច្ចាព្រំចូលទៅបដាលឲ្យព្រំនឹងនិយាយទៅហ្មងញោមណែសមណៈគោដំបានតែព្រំនឹងអត់និយាយទេប៉ុន្តែមីវាចូលក្នុងហ្នឹងយល់ទេញ៉ែខ្ញុំយល់ទេតែព្រោះដល់កន្លែងល្អស្ដាប់ឥឡូវតែដល់ល្អស្ដាប់59នាទីល្មមបាទចូលចូលក្នុងខ្លួនបរិសច្ចាព្រំហើយត្រាស់ថាណែពោលមិនមែនត្រាស់ទេពោលថាណែសមណៈគោដំអ្នកឯងទទួលមានណាបានទៅទៅទទួលមានបានណោះឋានមនុស្សទេវតាអីទទួលមានទៅតែនេះឋានព្រំអាយុមកកាប់ព្រំនេះអត់មានកើតຕົកទេព្រំនេះអត់មានកើតចាស់ឈឺស្លាប់ទេព្រំនេះគឺនៅដល់កន្លែងសុបាយទៅរកស៊ីណាបានទៅទៅទៅមុនបកោដំទៅទៅថាឲ្យព្រះចឹងລະបៀបទៅឌឺដងផ្លែកាណាញោមណានឹងបរិសច្ចាព្រំនឹងដែលត្រូវមីចូលមកសន្ធិតប្រាប់អញ្ចឹងបានព្រះដ៏មានវិភាកត្រាស់ថាមនាលមីហីហេតុអីបានដឹងតែយើងមីមនាលមីតថាគតណាទោះបីណែឯងមិនប្រាប់ថាណែឯងមីក៏តថាគតដឹងថាណែឯងមីដែរតថាគតមិនមែនដូចមនុស្សទេវតាព្រំខ្លះដែលត្រូវមីឯងគ្រប់គ្រងទេដែលត្រូវមីឯងកាន់កាប់ដែលត្រូវមីឯងបញ្ជាទេក្នុងចំណោមនៃមនុស្សក្នុងភព3តថាគតមួយនឹងឯងដែលមីឯងមិនអាចគ្រប់គ្រងបានមនាលមីចូលចេញពីខ្លួនបរិសច្ចាទៅតថាគតត្រូវនាំសត្វលោកទាំងឡាយឲ្យដឹងអំពីខ្លួនដែលនៅក្នុងកំឡុងនៃសេចក្តីទុក្ខមីឯងចូលចេញចោះណែដឹងចរិតរបស់មីណាញោមញោមមីនេះខូចលែងនិយាយទេញោមណោះមើលព្រះអង្គមិនតាន់ត្រាស់មីមកធ្វើអីខ្លះມັນមកផ្ចាញ់ព្រះអង្គមែនទេញោមណោះលើកតបមកឡាងឹតព្រៃកណ្ដឹងនោះអត់ដឹងទេកណ្ដឹងអត់ដឹងទេនៅឯពុទ្ធគយានោះរដ្ឋប៊ីហាប្រទេសឥណ្ឌាណោះមានស្រុកមួយគេហៅស្រុកគយាស្រុកកយាណាស្រុកហ្នឹងរាល់ថ្ងៃហ្នឹងមានដើមពោមួយមានចែកដីធំមួយកសាងដោយប្របាទធម្មាសកអត់ដែរទៅឯងទៅអត់ទៅទេអញ្ចឹងទៅបាច់ដឹងបាច់អីអញ្ចឹងទេបើចាំមើលតាមគេស្ដាប់តាមគេអញ្ចឹងទៅនៅរដ្ឋប៊ីហាណាប្រទេសឥណ្ឌាណាញោមហ្នឹងនៅកន្លែងហ្នឹងកណ្ដុងប្រងគង់នៅហ្នឹងមីមកងឹតព្រៃកណ្ដុងអត់ដឹងឯងអីអត់ដឹងទេនងមកមកចាញ់ព្រះអង្គព្រះអង្គនៅលើរតនបល្ល័ងមកលើកនងមកដល់ស្រីសន្ធប់ដាក់ព្រះអង្គនៅគោដំនៅព្រះសថតចាញ់ចុះចុះចុះបល្ល័ងនេះមិនមែនរបស់ឯងទេរបស់យើងឃើញទេទីបំផុតតបរាប់ម៉ឺនរាប់សែនកោតអ្នក
នៅតែមិនអាចយកជ័យជំនះឈ្នះលើព្រះអង្គបានជ័យជំនះឈ្នះព្រះអង្គទើបបានទេវតាស្រែកថាជាយោហេពុទ្ធៈសសរីមតាយ៉ាងមានសច្ចៈបាបិមតោបរាយជាយោខោសយំពោធិមន្ដេឡាប់លឺឯងញោមណោះបាច់ផែទេញោមចេះមើលមុខសើបល័យទាំងអស់ហើយនោះណងហើយបានពោលថាព្រះអង្គឈ្នះមីហើយព្រះអង្គឈ្នះហើយឈ្នះហើយឃើញទេទើបបានវេលាចិត្តភ្លឺព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណមីណាមីតាមព្រះអង្គអញ្ចឹងឯងញោមពេលព្រះអង្គត្រាស់ដឹងហើយតើព្រះអង្គគង់នៅស្មឹងស្មាក្រោមដើមកេះមីនេះមកម្ដងទៀតមកសុំព្រះអង្គបើពិតព្រះអង្គដល់ពេលដល់ម៉ោងដល់វេលាព្រះអង្គប្រេកនិព្វានហើយនិមន្តយាងទៅប្រេកនិព្វានចុះមិនតាន់បានសំដែងធម៌មួយម៉ាត់ផងមករតនីព្រះអង្គឲ្យទៅប្រេកនិព្វានញោមមើលក្នុងពុទ្ធប្រវត្តិញោមមិនដឹងមែនទេញោមណោះបានព្រះអង្គត្រាស់ធម្មនាលមីសាវកតថាគតមិនតាន់មាននៅឡើយព្រះធម៌និងព្រះវិន័យតថាគតមិនតាន់បានសំដែងផងសត្វលោកទាំងឡាយអត់តាន់បានមគ្គនិងផលផងសាវកតថាគតអត់តាន់ចេះធម៌ពីតថាគតផងហ្នឹងមនាលមីចាំសាវកតថាគតបានមគ្គបានផលចាំសាវកតថាគតចេះសំដែងធម៌តអំពីតថាគតចាំសត្វលោកទាំងឡាយបានមគ្គបានផលដល់ច្រើនតថាគតប្រេកនិព្វានហើយកំភៃអញ្ចឹងពេលនេះម៉ោងនេះវេលានេះតថាគតមិនប្រេកនិព្វានឡើយព្រះអង្គគង់ស្មឹងស្មាតទៀតទៅបានមៀគេកើតទុកដើរចេញទៅយំមុខកញើតូចចិត្តណាញោមកាលនោះមិនកូនមៀមក3នាក់កាលនោះញោមអត់ដឹងទេកូនមៀមក3នាក់នោះនាងអរតីនាងរាគានាងតណ្ហានោះមិនមកសួរបិតាគេអង្គុយហ្នឹងបិតាឯងកើតរឿងអីហ្នឹងមនាលបុត្រីបិតាហ្នឹងក៏កើតទុកព្រះគោដំនឹងមិនព្រមចូលនិព្វានណាហើយទុកឲ្យខ្ញុំចាំមើលខ្ញុំធ្វើឲ្យគោដំនឹងដាច់សិលអស់តែនឹងគេមិនទៅរំមុខព្រះអត់ដឹងទេអត់ដែលឃើញគំនូទេមើលមានគំនូនៅនេះទេអត់មានទេនៅនេះតែធ្លាប់ឃើញគំនូគេទៅរំមុខព្រះទេនងហើយកាលហ្នឹងហ៎តែគេទៅរំមុខព្រះណូអូគេកាច់គេរំពើតគេរមមុខព្រះដើម្បីឲ្យព្រះអង្គទ្រង់ដាច់សមាធិមើលគេនោះគេបញ្ចេញសាច់ខ្ជិគេធ្វើខ្លួនគេសិចស៊ីព្រះអង្គគង់ទៅប្រងើយអស់តម្រេះបានចេញមកក្រៅពីនឹងមកព្រះអង្គក៏គង់ជាធម្មតាប៉ុន្តែមិនមែនបានទេតាមីនឹងឈប់តាមេនៅតែតាមរហូតចាក់រហូតគ្រប់កលៈទេសៈមីមកសន្ធិដ្ឋមីមកចូលរូបនេះចូលរូបនោះឌឺដងចេះឌឺដងចុះព្រះអង្គត្រាស់បំបាក់តិដ្ឋិមីនឹងរហូតឥឡូវមកដល់ពាក្យការព្រំមីតាមកទៀតឃើញទេញាតិញោមញោមញោម42នាទីណាញោមណាតើលឺដែរនោះដល់ទៅពេលពាក្យការព្រំមកដល់ប្រេសជានិយាយមីមកសន្ធិដ្ឋដល់ប្រេសជាថាកន្លែងនេះគេសុកហើយតែទូលមានណាទៅចោះក៏មកទូលមាននេះអីគេមិនស្ដាប់ទេគេសុកទៅហើយនោះអាយុគេមកកាប់ឯនោះនោះបានព្រះអង្គត្រាស់សេចក្តីនឹងណាញាតិញោមនឹងព្រះអង្គត្រាស់ធម្មនាលពកាព្រំអ្នកកុំសម្គាល់ថាទីនេះជាកន្លែងសុខរបស់អ្នកឲ្យសោះអ្នក
កលែងអ្នកគឺមានអានុភាពត្រឹមតែមួយនៃចក្រវាលប៉ុណ្ណោះដែលអ្នកដឹងដឹងត្រឹមតែដែលអ្វីដែលអ្នកដឹងប៉ុណ្ណោះបើអ្នកមិនដឹងកលែងខ្លះអ្នកមិនអាចដឹងបានទេតែតថាគតដឹងកលែងខ្លះអ្នកមិនជ្រាបទេតែតថាគតជ្រាបកលែងខ្លះអ្នកមិនយល់ទេតែតថាគតយល់មនាលពាក្យការព្រំអ្នកណាបានមកកើតនៅទីនេះណាដោយអ្នកចម្រើននៅឈានកាលអតីតជារបស់អ្នកអ្នកចូលទៅបោះជាអីសៃហើយចម្រើនឈានរហូតអស់អាយុពីនោះបានមកកើតតាមអំណាចនៃឈាននឹងតតិយៈឈានអញ្ចឹងទៅចតតឈានទុតិយៈឈានមកបឋមឈានតែបានអ្នកឯងមកកើតនៅទីនេះចុះពីព្រំមួយចូលព្រំមួយមនាលពកាព្រំទីនេះមិនមែនជាទីដែលអ្នកឯងត្រូវថាអស់កើតអស់ចាស់អស់ឈឺអស់ស្លាប់ឡើយញោមអើយញាតិញោមចឹងមិនមែនបានទេថាប្រកាសឲ្យតែអាយុវែងអស់ទុកទេណាញោមណាយើងពេលខ្លះយើងឃើញអាយុយើងប៉ុណ្ណឹងយើងសប្បាយយើងមើលរាល់ថ្ងៃមើលយ៉ាងម៉េចញោមញោមនៅឲ្យស្ងៀមសិនទៅកុំអាលឺមាត់44នាទីហើយបើតិចអេវ៉ាំងតិចទៀតអេវ៉ាំងដល់ម៉ោងចប់ពេលខ្លះមនុស្សអាយុវែងពេកក៏ប្រមាថព្រមអាយុវែងពេកឃើញប្រមាថទេញាតិញោមវែងពេកទេញាតិញោមមើលហើយយើងរាល់ថ្ងៃនេះអត់វែងដែរអាយុខ្លី80ឥឡូវ8ដូចដឹងបានអត់ផក្មេងយើងឥឡូវនេះនោះមិនក្មេងឥឡូវទេក្មេងប៉ាឡោអីប៉ុណ្នេះអត់មានដល់8ទេនេះមុខនេះមើលឲ្យហើយញោមទៅម្សាមគុតទេលេងចង់យ៉ាប់ទៅហើយហ្នឹងញោមមិញបាក់អស់ហើយនេះអាធៀមនេះទៅអស់ហើយតិចឃើញមុខចឹងថាធៀមនៅនេះអាលួយអស់ហើយនេះទៅពេតថ្ងៃមុនគេថាតិគុណប៉ះអត់តែបាច់ប៉ះនេះដកចោលល្មមហើយដល់ប៉ះវានៅអត់ដដែលមែនទេញោមដល់តិគុណដាក់គេឲ្យដាក់អាស្អីនោះអាងួយទៀតទៅជំនួសថាដកឥឡូវដកទៅក៏ហត់ដែរហេអួតអីមិនទៅទៅប៉ុណ្ណឹងអស់ហើយមែនទេញោមដល់អអានេះជំនាន់អាថ្មចំណាស់នេះទៅប៉ុណ្ណឹងហើយដឹងបានប្រហែលញោមអត់ញោមខ្លះ80 70 7ក្រាស់8ក្រាស់គួរសរសើរញាតិញោមឯងដល់អាចណោះអាត្មាដឹងបានអត់អានេះលោកផងចិត្តប្រសក់ដោយប្រសក់ចណាស់ចណាស់អាត្មាខ្លះផឹកលឹងចង់កើតទីទឹកណាញោមអត់ដឹងទេតែស្រុកយើងនេះមិនចេះផឹកទេនិយាយស្រុកគេទេណាអូស្រុកយើងនេះសាលឡងអស់មានណាចេះផឹកមួយមែនទេញោមណោះដល់ពេលខ្លះអត់ដឹងទេចណាស់ចណាស់អាត្មាឯងផឹកចង់វិញធៀតអស់អត់ដឹងហើយយើងត្រឹម30 40មិនចង់ភ្លេចទៅខ្លួនឯងអាយុមកកាប់មិនទេញោមមែនទេញោមណោះញោមណោះអានឹងអាយុប៉ុណ្ណឹងផងហើយយើងមើលគិតថាវែងយ៉ាងម៉េច70 80នឹងថាវែងយ៉ាងម៉េចញោមខ្លួនឯងអ្នកអាយុ70នឹងញោមសម័យខ្លួនឯងបិទភ្នែកឯងសម័យទៅថ្ងៃនោះសោះមិនមកដូចចាស់លឿនណោះញោមញោមអាចគិតចឹងដឹងខ្លួនឯងទេមែនទេញោមណោះហេដូចតំថ្ងៃមុនក៏មុំថ្ងៃមុនស្រាប់ដូចចាស់លឿននោះលឿនឃើញទេហើយបើយើងយករូបថតមកមើលអាកាលឲ្យយើងថត20ឆ្នាំមុនទៀតវាទៅលឿននេះងាប់កាលនោះមុខអញស្អាតតែគេចោះមុខឥឡូវណាអាណាយកមកដាក់ឲ្យមុខចឹងទៅវិញណូចាអាកាលមុខអញកាលមុនអាណាយកណាបាត់ទៅណូណាញោមណូដូចអត់គួចង់ជឿមិនថតមួយឆ្នាំថតមួយជឿអាត្មានេះបើអត់បានថតសុទ្ធណា
មួយឆ្នាំថតមកប៉ុះទៅព្រោះឥឡូវគេសបោហ្នឹងមិនដូចកាលមុនទេប្របាក់រត់អ្នកថតឥឡូវហ្នឹងតែកូនកូនហ្នឹងគេមានទូរស័ព្ទចុចមួយថ្ងៃ20លើកក៏បានដែរប៉ុន្តែមួយឆ្នាំថតមួយថតហើយគេផ្ដិតដាក់នេះម៉ែអាយុ50ដល់អាយុ70យើងបានប្រហែលប៉ុះហើយបានប្រហែលស្លឹកហើយ20ស្លឹកហ្នឹងមែនទេញោមណ៎ញោមតើមើលវត្តប្រាសាទនាងខ្មៅហ៎បងរត់យោណាឃើញណាអាត្មាបជន28អាត្មាបជន29អាត្មាបជន30ហើយដល់តែមើអាត្មាមើឲ្យគិតចឹងដែរញោមងាប់កាល28ឲ្យខ្ចីញ៉ាញ់អើយមុខឯងហើយស្គមរៀងស្វែលល្អចាំដល់មកដល់30ដូចជ្រូកក៏មិនទេញោមអានឹងវាអញ្ចឹងអានឹងទៅប៉ុណ្ណឹងផងមែនទេញោមណោះចុះញោម50មកដល់70មកដល់80គិតយ៉ាងម៉េចវាដូរគ្នារហូតវាផ្លាស់គ្នារហូតហើយប៉ុណ្ណឹងឯងយើងថាអូយកន្លែងនេះសុបាយណាមនុស្សគ្មានអីសុបាយដល់មនុស្សឯងសុបាយណាសុបាយតែអ្នកសុបាយប៉ុណ្ណឹងត្រឹមតែមកសុបាយពេលហ្នឹងតែសុបាយហ្នឹងវាអត់ទាន់ដល់ឃើញសេចក្តីຕົកទេសុបាយខ្លាយຕົកស្លាប់លើឯងញ៉ែនេះស្លាប់លើចាស់ចាស់និយាយដែរសុបាយខ្លាយຕົកមែនទេញ៉ែនេះសុបាយពេលខ្លះកើតຕົកសบายពេលខ្លះការកាយជាមួយគ្នាកើតຕົកឥឡូវនេះមិនស្រួលទេណាញោមហូបអាហារខ្លះវាឡើងជាតិខ្លាញ់ខ្លាំងអាហារខ្លះវាឲ្យមានជាតិឈាមដើមមិនស្រួលខ្លាញ់ឡើងចូលទៅសរសៃឈាមឃើញទេអាហារខ្លះឲ្យសាច់នឹងឡើងធាត់លឿនហ៎បើហើយអាធាត់លឿនហ្នឹងកុំសរសើរអូយចុះធាត់ហ៎សុខភាពល្អអត់ទេអត់យូរទេអាល្អអត់សូវຕົកចិត្តប្រមាណទេញោមឃើញសាច់កភើភើដូចប៉ាឡោអីនេះកុំសង្ឃឹមថាស្រួលអត់សោះញោមអត់ទេតើទៅដល់ពេទ្យគេថាខ្លាញ់ឡើងអាស៊ីតឡើងអាសាចុកដៃចុកជើងនេះថាបើអាសាចុកអានោះអាស៊ីតវាឡើងឃើញទេគេប្រាប់នេះកូនតមសាច់តិចទៅកុំឆាន់សាច់ហ្នឹងនេះកូនតមផ្អែមតិចទៅកុំឆាន់តែអាហ្នឹងលោកផងចិត្តតម្រុំប្រសក់មែនទេញោមណោះកុំឃើញចឹងគេទៅស្រួលអាហ្នឹងងាប់ស្រួលតែតកៀងតសៃឈាមតិចឈាមវាបាញ់មកក្បាលងើយមកតិចដាច់ភឹងងាប់បាត់ងាប់ស្រួលតើហើយបើមិនចឹងដាច់ចុះដាច់ឡើងងាប់មកចាហៀងខ្លួនញោមឃើញរាល់ថ្ងៃហ្នឹងសបោទេសបោទេនៅងាប់មកជាហៀងខ្លួនអញ្ចឹងទៅពេលខ្លះមាត់វីកមកអាដៃនេះកងៃអញ្ចឹងទៅនិយាយអត់កើតធ្លាប់ទៅនិយាយលឺឡលឡលឡដឹងថាម៉េចវាដូចដាច់ប្រព័ន្ធអស់មកជាហៀងទៅណាញោមអាហាររាល់ថ្ងៃនេះគឺអញ្ចឹងហូបខ្លាំងឆ្ងាញ់ខ្លាំងឈាមឡើងកាន់តែខ្លាំងឆ្ងាញ់ខ្លាំងអាស៊ីតឡើងកាន់តែខ្លាំងឆ្ងាញ់ខ្លាំងខ្លាញ់ឡើងកាន់តែខ្លាំងផឹកក៏អញ្ចឹងដែរនិយាយរឿងផឹកវិញក្នុងមួយកំប៉ុងជាតិពុល100មុខញោមចឹងនៅក្នុង100មុខហ្នឹងពេលខ្លះវាឲ្យយើងដោះក្បាលពោះពេលខ្លះវាឲ្យយើងសាច់ឈាមវាស្អាតដល់ក្រោយវាដោះក្បាលពោះខ្លាញ់វាដើរអត់ស្មើដល់ខ្លាញ់ដើរអត់ស្មើអាស៊ីតវាឡើងដល់អាស៊ីតវាឡើងយូរយូរទៅហើមទៅហើយទៅអូយចុះគាត់សុខភាពល្អហ្នឹងគេទៅអ្នកមានដោះក្បាលពោះល្អហេតុតែគេមានមើលមើលក្បាលពោះគេដោះឆ្អុយអ្នកមានណណចុះណឡើងបានដល់3ឆ្នាំងាប់បាត់អាយសម័យហ្នឹងអ្នកមានដោះឆ្អុយមិនដែរមែនស្រួលទេចឹងបានគេឲ្យយើងហាត់ប្រាណញាតិញោមដែរលើគេផ្សាយទេឲ្យយើងហាត់ប្រាណដែរលើដែរ
ហើយលើកដៃឲ្យលើកជើងឲ្យឲ្យធ្វើកាយវិការដើម្បីឲ្យសរសៃសាច់ឈាមហ្នឹងអាសរសៃឈាមឲ្យខ្លាញ់ហ្នឹងវារត់បានស្រួលអញ្ចឹងបើវារស់បានយូរហើយបើមិនអញ្ចឹងទេអត់ទេអត់យូរទេគង់ឯងគង់ទៅទេហើយបើមិនអញ្ចឹងគង់ទៅងាប់ដៃងាប់ជើងងាប់ខួរក្បាលអាហ្នឹងវាមានគ្រប់ប្រភេទអញ្ចឹងអញ្ចឹងឲ្យបានតែពេលខ្លះយើងកុំភ្លេចថាអាយុរបស់យើងហ្នឹងវាច្រើនឲ្យសោះណែញាតិញោមណែអីកុំសម័យអញ្ចេះញាតិញោមកុំសម័យថាហេតំ52ចាំ60ចាំចូលវត្តក៏វាមិនទាន់ហួសពេលដែរនឹងភាសាអ្នកតកែវគេនិយាយអញ្ចឹងប៉ិនបែបមែនយើងនេះទេប៉ិនអ្នកតកែវគេអាសាញ៉ៃអញ្ចឹងហ្នឹងញោមតំ52ដល់អាយុ60ក៏ដូចមហោះពេលដែរចូលវត្តនោះសំសិលនោះដល់60ក៏វាមហោះពេលដែរតំ52ហ្នឹងហើយបើខ្មោចម៉ែគាត់ស្លាប់78នោះហ្នឹងអូយមកកណោនោះហ្នឹងងីងាប់អីបើម៉ែ78ហើយកាលខ្មោចយាយ85ហើយកាលខ្មោចយាយទួត92អូយពូជយើងងីងាប់ទេអញ្ចឹងតំ52នោះចាំ60សំសិលក៏វាមហោះដែរតែគេថាអញ្ចឹងហ្នឹងភាសាអ្នកតកែវតាំងយើងនេះតកែវដែរតកែវដែរអូស្រុកបាទីតកែវហ៎អូសង្ស័យមានថាដែរមើលទៅអានោះមនុស្សនិយាយអញ្ចឹងគឺមនុស្សគិតខ្លួនឯងហ្នឹងវាលោយរហូតគិតខ្លួនឯងតែខ្លួនឯងហ្នឹងវាអត់ងាយស្លាប់មែនទេញ៉ែនេះកាលពីមុនគេហៅតែស្លាប់តាមអាយុតើស្លាប់តាមកម្មឥឡូវគេហៅស្លាប់តាមខ្នល់កម្មុនស្លាប់តាមអាយុឥឡូវស្លាប់តាមខ្នល់មានខ្ញុំយល់ទេយល់ទេណាការស្លាប់តាមអាយុអត់អីទេនេះបើកូនកូនស្លាប់តាមខ្នល់តាមខ្នល់អត់គិតអាយុទេបើអត់គិតទេចង់18ក៏ត្រូវកាន់ណាស់ចង់20តែត្រូវកាន់ណាស់អត់មានតាមពូជទេពូជខ្ញុំអាយុ95ក៏ដោយតែ18ត្រូវឡានកាន់ណាស់អត់មានទេហេកុំគាត់នឹងពូជគាត់95បានស្លាប់កុំកាន់ណាស់អត់ទេសុំទោសហើយណាស់ខ្ញុំណាស់ខ្ញុំណាស់យល់អត់53នាទីយល់អត់នៅសល់តែ7នាទីទៀតទេយល់នៅបើយល់វិលមករឿងយើងវិញពាក់ការព្រមណាស់ស្ដាប់រឿងនឹងបានណាស់ពិចារណាទៅអោណោគិតទៅឯងស្មានតឯងនឹងក្រន់បើឯងស្មានតឯងនឹងពិសេសឯងស្មានតឯងនឹងអស់ចាដឹងអីនៅក្នុងសំណាញ់នៃសេចក្តីຕົកដដែលណាចាប់ពិចារណាខ្លួនឯងអញ្ចឹងបានព្រះអង្គសំដែងអំពីអតីតជាតិរបស់ពាក់ការព្រមនឹងកាលនៅជាឥសីនឹងមនុស្សឃើញទោសក្នុងកាមឯតាកាលនៅកេសៈវតីឥសីនោះឈ្មោះអញ្ចឹងកាលហ្នឹងមនុស្សខ្ពើមកាមឯតាមនុស្សឃើញការរស់នៅក្នុងកាមនោះស្មុគស្មាញឯតាបានចេញទៅបោះឥសីនោះមនុស្សឃើញទោសអញ្ចឹងតាហើយកាលហ្នឹងព្រះសម្មាសម្ពុទ្ធជាកូនសិស្សតាព្រះអង្គនៅជាព្រះបរមពុទ្ធិសត្វកូនសិស្សឥសីនឹងតាហើយតែទទួលមានថាកុំនៅជាមួយកាមកុំនៅជាមួយរូបារម្មណ៍ជាដើមកុំហើយព្រំនឹងកាលហ្នឹងអញ្ចឹងឥឡូវបែរជាមកភ្លេចខ្លួនយ៉ាងម៉េចព្រះអង្គសំដាយធត់ទៅនឹកឃើញជាតិហ្នឹងញោមនឹកឃើញខ្លួនឯងញោមនឹកឃើញជាតិរបស់ខ្លួនឯងអូអញ្ចឹងម៉ែតាមពិតយើងចង់ឲ្យរួចចាក់ទុកឯតាហើយមកដល់នេះមិនមែនកន្លែងរួចចាក់ទុកឯណាជាកន្លែងដែលរស់នៅជាមួយនឹងទុកដែរតាអញ្ចឹងមានរូបមានខណ្ឌមានបញ្ចក្ខន្ធមានរូបមានវេទនាមានសញ្ញាមានសង្ខារវិញ្ញាណឯតាអូអញ្ចឹងអញភ្លេចខ្លួនស្មានតែឯងនឹងនៅកន្លែងសោះ
បានព្រះសម្មាសម្ពុទ្ធសម្ដែងចឹងទៅយកព្រះអង្គជាសរណៈទៅញាតិញោមញាតិញោមហ្នឹងឯងដែលក្នុងសេចក្តីហ្នឹងព្រះអង្គសម្ដែងហ្នឹងដែលយើងឮធោសូតហ្នឹងថាព្រះមនិនប៉ិនកោដំចាញ់មហាព្រំឈ្មោះពកការសម្គាល់ថាអាត្មារុងរឿងដោយកាន់រុងរឿងដោយគុណបរិសុទ្ធដៃកាន់អសេរពឹសឃើញកំនូឃើញកំនូវិគូព្រំពកការហ្នឹងមានអសេរពឹសនៅដៃទេនឹងតែគ្រាន់បើណាញាតិញោមដៃកាន់អសេរពឹសគឺចិត្តត្រឹសដល់មោះមុតចិត្តហ្នឹងវាខ្លាំងពេកកាន់ខុសផ្លូវសម្ពុទ្ធបាទនេះកាន់ខុសផ្លូវព្រះអង្គដែលព្រះអង្គសម្ដែងថាមានរូបមានរោគមានសោកសង្រេងមានកើតមានចាស់មានចាស់មានឈឺមានឈឺមានស្លាប់អញ្ចឹងកាន់ខុសផ្លូវសម្ពុទ្ធមិនលើកលះលះបង់ប្រាណចឹងទេតើត្រង់ឈ្នះដោយវិធីគឺឱសថវិសេសសម្រានផ្សំត្រូវគប់សន្តានផ្សំអធោសេចក្តីដែលលោកបញ្យលនឹងវាផ្សំជាមួយសន្តានរបស់ពកាព្រំនឹងអើចឹងមែនផ្សំហ្នឹងញាតិខ្ញុំផ្សំឆ្នាំត្រូវណាដោយព្រះញៀនប្រោះទេសនាដោយព្រះអង្គសម្ដែងធោបញ្យលហើយវាផ្សំនឹងត្រូវអើមែនហេតុវាមែនផលវាមែនអញ្ចឹងវាមែនអត់មានចាំបាច់ប្រើសិលវិធីទេដោយញៀនរបស់ព្រះអង្គសម្ដែងធោប្រោះហើយតាអញ្ចឹងបានពកាព្រំនឹងសំបងជាសរណៈលែងប្រកាន់មានអ្នកចឹងទៅឃើញទេញាតិញោមអញ្ចឹងបានព្រះអង្គថារីជ័យមង្គលនឹងគឺកើតមានមែនព្រះអង្គថាទេពាក្យនោះថាកើតមានដល់អ្នកទាំងអស់គ្នាដោយដែលចេះជ័យយាឈ្នះព្រំមីឥតមានមកសូមអនុមោទនាដល់ពេលអ្នកប្រាជ្ញលោកសរសេរខាងក្រៅទៀតយោនរោរីជនណាគាត់ប្រាជ្ញាបកដាកប្រញ្ញាបកដីខ្ជិលឧស្សាហ៍សាងទៀនសើសូររំលឹកវធថ្លៃគៀតថា8បាត់នេះកំណត់ឈ្មោះពុទ្ធជ័យខំសូត្ររៀងរាល់ថ្ងៃកើតមង្គលណាកើតអត់មិនទៀតទេខំសូត្រសពសពថ្ងៃកើតមង្គលជានិរន្តរ៍ណាចេះទេញាតិញោមចេះទេណាមើលឥឡូវសូត្ររបស់គ្នាមើលយោនរោរីជនណាក៏ប្រាញ្ញាប្រកដីខ្ជិលឧស្សាសាងទៀនសិលសូរំលឹកព្រះធម៌ថ្លៃគាថា8បទខំសូត្រសពសពថ្ងៃកើតមង្គលជានិរន្តរ៍សោនរោរីជនណងអបត្រមអនេកលន់មានប្រកាផ្សេងផ្សេងផងនឹងដល់ថកសេមខ្សានគឺនៅពៀនសកលឡងលែងຕົកទាំង4កងដោយពុទ្ធជ័យមង្គលនេះអនុមោទនីនេះដល់ចេះសូត្រព្រោះហើយអាត្មាតធោសូត្រឲ្យអានមួយមួយចាំមកត្រូវចុះបើតសូត្រចឹងបានមិនត្រូវអស់គ្នាអញ្ចឹងក្នុងពុទ្ធជ័យមង្គលមាន8គាថានឹងហើយស្ដាប់ហើយញោមស្ដាប់ហើយសូត្រអាហ្នឹងទៅដឹងខ្លួនឯងញោមណាតើអញ្ចឹងធរទេសនាក៏បដល់មកចប់ប៉ុណ្ណឹងព្រោះ58នាទីហើយតើអញ្ចឹងសំកាលវេលានឹងចប់តែមុននឹងបញ្ចប់ខ្ញុំបកណ្ណាអាត្មាភាពសូមខន្តីអភ័យទោសក្រែងលោមមានចំណុចលើសលោះខ្វះខាតដែលពាក្យសម្ដីសេចក្ដីណាមួយមិនសមរម្យសូមលើកមគ្គផលកុសលតែម្បានបានម៉ានកើតអំពីធម្មទានទិសជួនលោកតាហៅលោកយាយតូចលោកតាអ៊ំលោកយាយម៉លលោកតង្ងែតយាយតំលោកតាអិតយាយខំពិសេសគឺលោកយាយង៉ែតងួនគម្រប់100ថ្ងៃសូមអនុមោទនា
បនអំពីកូនចៅប្រុសស្រីទាំងអស់បានធ្វើទិសជូនសូមលើកបនកុសលប្រគេនប្រគុណម្ចាស់ជូនញាតិញោមពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនីអាទុអយ៉ាងសង្ឃពេនៈសម្បត្តាធរទេសនាសម្ដែងនៅក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី8ជាគាថាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង